ផ្ទះហ่ะអូបានទៅថ្ងៃ ឥឡូវយើងមកដល់កន្លែងត្រីហើយ ជើងប្រុសស្បែកជើងស្រីស្បែកជើងកូនក្មេងដាក់ទៅ15000និង3គូត្រីខែ20000រៀលតែប៉ុណ្ណោះប្រយ័ត្នឬរងហើយតែពិសេសបានមកជើងស្រីស្បែកជើងកូនក្មេងដាក់ទៅ15000និង3គូពិសេសបានមក ត្រីនេះហាត្រីអីត្រីអត់នេះបន្ទាប់ពីយើងទិញបានហើយយើងធ្វើធ្វើយើងចាប់ផ្ដើមឆ្អើរ បាទនេះមុខដាក់ឆ្អើរត្រីលក់បាទ បាទមើលបងអឺឆ្អើរប្រហែលជាប្រហែលឆ្នាំហើយ បាទបំសោ5ឆ្នាំហើយ 5ឆ្នាំហ៎អញ្ចឹងបានចាប់ជ្រុះចាប់ជ្រុះ5ឆ្នាំតែមើលទៅអញ្ចឹងបានចាប់ជ្រុះចាប់ជ្រុះហើយយើងលេចអត់ជំនាញសោះ ត្រូវការកំងបាទត្រូវការកំងត្រីឆ្អើរបាទ ឆ្អើរ ឆ្អើរដូចជាដូចតែគ្នាទេ ជាដូចគ្នាគ្នាអញ្ចឹងអ្នកលក់ប្រាប់ថាកប៉ិតមុខនេះឆ្ងាញ់ជាង បាទបាទដែរ ហើយចាំបត់ពិសោធន៍5ឆ្នាំបត់ពិសោធន៍5ឆ្នាំចុងក្រោយសល់តែអ៊ំហ្នឹងនេះបាទតែគេថាត្រីនេះឆ្ងាញ់ជាងឆ្ងាញ់អ៊ំនេះថាធ្វើត្រីឆ្អើរឆ្ងាញ់ត្រូវអ្នកលក់អ្នកលក់គេប្រាប់អញ្ចឹងណាតែធ្វើត្រីត្រីឆ្អើរឆ្ងាញ់មែនអត់ដូចគេថាអត់ ឆ្ងាញ់តា ឆ្ងាញ់ហ៎ ហើយហើយរៀលក៏ឆ្ងាញ់ដែរថៃនេះតែធំធំហ្នឹង បាទ បងថ្ងៃអាទីណាទៅធ្វើវាធ្វើឆ្អើរ អញ្ចឹងហ៎ ចា តែអ្នក អ្នកលក់គេប្រាប់ថានេះអាអាកបត់ច្រមុះហ្នឹងឆ្ងាញ់វាអត់មានខ្លាញ់